ស្វាគមន៍បងប្អូនទាំងអស់គ្នាមកកាន់ការងារមនុស្សធម៌របស់អង្គការ CBN Cambodia ចាសម្រាប់ថ្ងៃនេះខ្ញុំនឹងបង្ហាញបងប្អូនទាំងអស់គ្នានៅស្កាលភាពខ្លះៗដែលក្រុមការងារនិងក្រុមគ្រូពេទ្យស្ម័គ្រចិត្តរបស់អង្គការ CBN Cambodia បានចូលទៅពិនិត្យនិងព្យាបាលជំងឺដល់បងប្អូនរបស់យើងកាលពីខែមករាកន្លងទៅនេះថ្ងៃទី 1 សម្រាប់អ្នកជំងឺដែលក៏បានមកពិនិត្យនិងទទួលសេវាកម្មព្យាបាលពេញមួយថ្ងៃគឺមានចំនួន 535 នាក់ថ្ងៃទី 2 591 នាក់ថ្ងៃទី 3 គឺមានចំនួន 503 នាក់ ចា៎ហើយសរុបទាំងអស់រយៈពេល 3 ថ្ងៃគឺមានចំនួន 1629 នាក់ ចា៎យើងខ្ញុំក៏ចង់ឃើញការរួមចំណាយពីបងប្អូនទាំងអស់គ្នាផងដែរដោយគ្រាន់តែចូលរួមឧបត្ថម្ភជាថ្នាំពេទ្យសម្ភារៈពេទ្យថវិការឬក៏ធ្វើជាគ្រូពេទ្យស្ម័គ្រចិត្តឬក៏ទំនាក់ទំនងមួយយើងខ្ញុំតាមរយៈសាយទានទាំងនេះ ចា៎ហើយសម្រាប់ខែកុម្ភៈនេះអង្គការCBN កម្ពុជារបស់យើងនឹងចុះទៅពិនិត្យព្យាបាលជំងឺដល់បងប្អូនរបស់យើងនៅខែកំពង់ធំចំនួន 4 ថ្ងៃ ចាប់ពីថ្ងៃទី 25 ដល់ថ្ងៃទី 28 ខែកុម្ភៈឆ្នាំ 2018 អង្គការCBN កម្ពុជាសូមអរគុណសូមជម្រាបលា